ការដេកជាមួយនឹងពាក្យប្រឹក្សានារីម្នាក់នៅ Los Angeles ដែលធ្លាប់ស្ដាប់កម្មវិធីដែលអ្នកនិពន្ធធ្វើការអធិប្បាយនៅក្នុងកម្មវិធីពេលព្រឹកបានរៀបរាប់ឲ្យអ្នកនិពន្ធស្ដាប់ថាមានក្រុមហ៊ុនមួយនៅ New York បានផ្ដល់សំណើជួលនាងនៅក្នុងដំណែងការងារដែលអាចទទួលថ្លៃតបស្នងទ្វេដងនៃចំនួនប្រាក់ខែពីបច្ចុប្បន្ននាងមិនអាចសម្រេចចិត្តថាគួរទទួលយកដំណែងឬក៏មិនគួរទើបនាងសួតអធិដ្ឋានមុនពេលអាចចូលដេកដូច្នេះថាបញ្ញាញាណដែលស្ថាបនាច្នៃប្រឌិតរបស់អនុសម្បត្តិញ្ញាពិតជាដឹងថាអ្វីគឺជារឿងល្អបំផុតសម្រាប់ខ្ញុំវាមានទំនោរដឹកនាំជីវិតខ្ញុំទៅរកភាពរីចម្រើនចនិចហើយធ្វើឲ្យខ្ញុំអាចសម្រេចចិត្តបានយ៉ាងត្រឹមត្រូវចំពោះគ្រប់រឿងរ៉ាវខ្ញុំសូមអរគុណចំពោះចម្លើយដែលខ្ញុំដឹងច្បាស់ថាវាពិតជាកើតមានឡើងមកដល់ខ្ញុំពិតប្រាកដមែននាងសូត្របួងសួងនៅសេចក្តីខាងលើដដាដដែលតាមបាត់ជ្រៀងបំពេព្រឹកឡើងនាងក៏កើតមានអារម្មណ៍ដិតជាប់នៅក្នុងចិត្តថាមិនគួរទទួលសំណើនេះទេទើបនាងធ្វើការបដិសេធនឹងគេពេលក្រោយមកនាងក៏បានឃើញចម្លើយថាការប្រព្រឹត្តទៅតាមការប្រាប់អារម្មណ៍ពីខាងក្នុងនោះវាពិតជាត្រឹមត្រូវសម្រាប់នាងមែនព្រោះក្រុមហ៊ុននោះបានដួលរលំនៅក្នុងរយៈពេល2ទៅ3ខែក្រោយពីការស្នើជួលឲ្យនាងទៅធ្វើការនៅទីនោះសម្បត្តិញ្ញាអាចវាតម្លៃបានត្រឹមត្រូវសម្រាប់វត្ថុរូបិយតែសភាវៈគិតដែលជាសមត្ថភាពរបស់អនុសម្បត្តិញ្ញាអាចមើលឃើញបរាជ័យដែលនៅខាងមុខទើបវាជំរុញឲ្យនឹងបដិសេធជួយឲ្យរួចផុតពីគ្រោះអន្តរាយអ្នកនិពន្ធសូមលើកឧទាហរណ៍បង្ហាញឲ្យឃើញអំពីវិធីដែលបញ្ញាញាណនៃអនុសម្បត្តិញ្ញាអាចដឹកនាំការពីនិងជាប់តាក់ទងជាមួយនឹងបំណងប្រាថ្នានៅក្នុងការសម្រេចចិត្តដែលត្រឹមត្រូវគណៈពេលដែលអ្នកដេកលក់ជាច្រើនឆ្នាំមុនកើតសង្គ្រាមលើកលោកទី2អ្នកនិពន្ធបានទទួលសំណើដោយតម្លៃឈ្នួលខ្ពស់កប់ពពកឲ្យទៅធ្វើការនៅតំបន់ភាគខាងកើតដោយធ្វើការសម្រេចចិត្តថាព្រមរួចទៅហើយតែយ៉ាងណាក៏ដោយអ្នកនិពន្ធបានសូត្របួងសួងដើម្បីសុំការបង្ហាញផ្លូវនិងការសម្រេចចិត្តដែលត្រឹមត្រូវសារជាថ្មីនៅក្នុងឃ្លាដូចនេះថាភាពវៃឆ្លាតគ្មានកំណត់នៅក្នុងខ្លួនខ្ញុំដឹងអ្វីសពគ្រប់បែបយ៉ាងសូមឲ្យមានការសម្រេចចិត្តយ៉ាងត្រឹមត្រូវទៅតាមបញ្ជារបស់ព្រះជាម្ចាស់ខ្ញុំនឹងទទួលយកចម្លើយនោះទុកនៅក្នុងពេលដែលវាកើតឡើងអ្នកនិពន្ធបំពេខ្លួនឯងឲ្យដេកលក់ជាមួយនឹងសេចក្តីខាងលើដដែលមានសបិនមួយដែលបង្ហាញឲ្យឃើញច្បាស់អំពីរឿងដែលនឹងកើតឡើងនា3ឆ្នាំខាងមុខក្នុងសបិននោះមិត្តចាស់ម្នាក់បាននិយាយថាអានចំណងជើងព័ត៌មាននេះទៅមើលកុំទៅអីចំណងជើងព័ត៌មាននៅក្នុងកាសែតនៅក្នុងការយល់សប់គឺតកតងជាមួយសង្គ្រាមការវាយប្រហារនៅ Pearl Harbor ពេលខ្លះអ្នកនិពន្ធសបិនឃើញអំពីក្រុងរឿងនៅក្នុងសំណេររបស់ខ្លួនសបិនដែលនិយាយនេះគឺជារឿងដែលគួរឲ្យស្ញើចវាកាត់ឡើងដោយគ្មានមន្ទិលសង្ស័យពីអនុសម្បត្តិញ្ញាដែលបញ្ជូនព័ត៌មានមកតាមរយៈបុគ្គលដែលអ្នកនិពន្ធគោរពប្រាប់អានជួនកាលអ្នកអាចសបិនឃើញម្ដាយមកប្រាប់ហាមមិនឲ្យកូនទៅទីនោះឬទីនេះនៅក្នុងហេតុផលដាស់តឿនឲ្យប្រយ័ត្នគ្រោះមហន្តរាយនោះឯងអនុសម្បត្តិញ្ញារបស់អ្នកគឺជាសពញ្ញូដែលអាចដឹងអំពីអ្វីគ្រប់យ៉ាងពេលខ្លះវាលេចឡើងដូចជាមាននរណាម្នាក់និយាយដែលសម្បត្តិញ្ញាទទួលស្គាល់ភ្លាមថាវាគឺជាការពិតពេលខ្លះអនុសម្បត្តិញ្ញាដាស់តឿនអ្នកតាមរូបភាពជាសម្លេងដែលអាចស្ដៀងនិងសម្លេងម្ដាយឬក៏បុគ្គលដែលអ្នកស្រឡាញ់ជាហេតុធ្វើឲ្យអ្នកទុច្ងក់ខណៈពេលដែលកំពុងដើរនៅតាមផ្លូវដើម្បីសម្លឹងរកមើលថាតើនរណាស្រេចហៅអំបញ្ញមិញហើយប្រសិនបើជាអ្នកដើរទៅមុខតែមួយជំហានទៀតវត្ថុដែលធ្លាក់ពីលើបង្អួចនឹងធ្លាក់ត្រូវក្បាលអ្នកជាមិនខានអនុសម្បត្តិញ្ញៈរបស់អ្នកនិពន្ធជាភវង្គចិត្តមួយនៃចក្រវាលព្រោះវាដឹងថាជនជាតិជប៉ុន
កំពុងតែរៀបចំផែនការធ្វើសង្គ្រាមហើយថែមទាំងដឹងទៀតថាសង្គ្រាមនឹងកើតឡើងនៅពេលណានៅទីណាលោកបណ្ឌិតរៃជំនួយការផ្នែកចិត្តសាស្ត្រនៃសាកលវិទ្យាល័យឌុកបានប្រមូលស្ថិតិមនុស្សជាច្រើនទូទាំងពិភពលោកដែលអាចមើលឃើញអំពីហេតុការណ៍ទុកជាមុនដូច្នេះហើយទើបមានឧទាហរណ៍ជាច្រើនបង្ហាញឲ្យឃើញអំពីការគិតផុតអំពីព្រឹត្តិការណ៍មួយដែលគួរឲ្យតក់ស្លុតដែលធ្លាប់ឃើញយ៉ាងច្បាស់នៅក្នុងសុបិនមុននឹងហេតុការណ៍នោះកើតឡើងជាក់ស្ដែងពិតមែនសុបិនដែលអ្នកនិពន្ធបានឃើញចំណងជើងយ៉ាងច្បាស់នៅលើទំព័រកាសែត New York Times ប្រហែលជា3ឆ្នាំមុននឹងកើតឡើងនៅក្នុងសង្គ្រាមដ៏រន្ធត់នៅ Pearl Harbor នឹងដោយការខ្លាចរអែងចំពោះលទ្ធផលដែលអាចកើតឡើងដូចនៅក្នុងសបិននោះធ្វើឲ្យអ្នកនិពន្ធសំលុបចោលការធ្វើដំណើរភ្លាមដោយមានអារម្មណ៍ថាអនុសម្បជញ្ញៈបង្ខំឲ្យដូច្នេះ3ឆ្នាំក្រោយមកសង្គ្រាមលើកលោកទី2ក៏កើតឡើងជាការបញ្ជាក់ដល់ភាពត្រឹមត្រូវនៃសម្លេងសុភវគតិខាងក្នុងពោលគឺអនុសម្បជញ្ញៈនោះឯងអនាគតរបស់អ្នកស្ថិតនៅលើអនុសម្បជញ្ញៈរបស់អ្នកសូមចងចាំថាអនាគតឬក៏ផលនៃចរិតនៃការគិតបានសន្ធិដ្ឋនៅក្នុងចិត្តរបស់អ្នករួចទៅហើយលើកលែងតែអ្នកផ្លាស់ប្ដូរវាតាមរយៈនៃការសូត្របួងសួងព្រះបានដូចជាអនាគតរបស់ប្រទេសជាតិមួយក៏ស្ថិតនៅលើអនុសម្បជញ្ញៈរួមគ្នារបស់ប្រជាជននៃជាតិនោះវាគ្មានអ្វីខុសអំពីការយល់សប្តិរបស់អ្នកនិពន្ធដែលបានឃើញនៅលើចំណងជើងនៅក្នុងកាសែត New York Times តាំងពីមុនកើតសង្គ្រាមយូរមកហើយពោលគឺសង្គ្រាមបានកើតឡើងនៅក្នុងចិត្តរួចបាត់ទៅហើយរីឯផែនការវាយប្រហារទាំងឡាយក៏ចរឹកទុកនៅក្នុងឧបករណ៍កត់ត្រាដ៏ល្អឥតខ្ចោះនោះគឺអនុសម្បជញ្ញៈឬការរួមចិត្តគ្នានៃចក្រវាលដែលពុំមានការបង្កប់បញ្ជាហេតុនេះរឿងរ៉ាវដែលកើតឡើងនៅក្នុងអនុសម្បជញ្ញៈរបស់អ្នកនៅថ្ងៃស្អែកអាចត្រូវមើលឃើញដោយអ្នកដែលមានកម្លាំងចិត្តខ្ពស់ជាងគ្មានគ្រោះមហន្តរាយឬក៏ទុក្ខសោករន្ធត់អ្វីកើតឡើងមកលើអ្នកបានទេបើសិនបើចិត្តអ្នកសម្រេចចិត្តសោតបួងសួងគ្មានអ្វីមកកាត់ក្តីទុកមុនឬក៏កំណត់ទុកមុននោះឡើយឥរិយាបថចិត្តរបស់អ្នកជាមេគីដែលអ្នកគិតទទួលអារម្មណ៍និងជឿជាក់គឺជាអ្វីកំណត់ជោគវាសនារបស់អ្នកអ្នកអាចរៀបចំកែច្នៃអនាគតរបស់ខ្លួនបានដោយការសោតបួងសួងតាមគោលការណ៍វិទ្យាសាស្ត្រដូចដែលបានអធិប្បាយខាងលើក្របពូជអ្វីដែលមនុស្សសាប្រុសទៅគេនឹងច្រត់កាត់បានផលប្រភេទនោះបាន 15,000 ពេលដេកលក់សាររបស់អ្នកនិពន្ធម្នាក់បានផ្ញើសម្បត្តិមកឲ្យកាលពី3ទៅ4ឆ្នាំមុនភ្ជាប់ជាមួយនឹងសេចក្តីដែលដកស្រង់ចេញអំពីកាសែតមកជាមួយផងដែរគឺជារឿងរ៉ាវដែលតាក់ទងជាមួយនឹងបុរសម្នាក់រេហាមស្ត្រមដែលធ្វើការនៅម៉ាស៊ីនមូដៃភីតស្បឺកជាក្រុមហ៊ុនដែលគ្រប់គ្រងទៅដោយ John N. Laslin Steel Corporation ដោយគេបានទទួលលុយ 15,000 ពីការយល់សប់អត្ថបទនោះបានសរសេរថាមេជាងបញ្ជាដែកមិនអាចកែសម្រួលកង់តាក់ម៉ាស៊ីនអ៊ុតបន្ទះដែកថ្មីកិនបន្ទះដែកឲ្យលាតត្រង់មុនពេលឆ្លងកាត់ចូលទៅដំណាក់កាលធ្វើឲ្យវាត្រជាក់វិស្វករចាត់ការដោះស្រាយនឹងកង់តាក់នោះរាប់សិបដងតែនៅមិនអាចបានផលអ្វីឡើយហាមស្តំសញ្ចឹងគិតយ៉ាងខ្លាំងអំពីបញ្ហានេះហើយព្យាយាមឌីសាញប្រព័ន្ធធ្វើការថ្មីឲ្យវាធ្វើការបានត្រឹមត្រូវតែម្ដងហើយម្ដងទៀតនៅតែមិនអាចសម្រេចភាពជោគជ័យរសៀលថ្ងៃមួយគេទម្រិតខ្នងដេកមួយផាំងមុននឹងចូលទៅដល់ប្រវាំងគេចាប់ផ្ដើមគិតរូបវិធីដោះស្រាយបញ្ហាកង់តាក់ខាងលើព្រមទាំងយល់សប្តិឃើញថាខ្លួនបានគូគំរូកង់តាក់ថ្មីមួយយ៉ាងល្អឥតខ្ចោះពេលក្រប់ឡើងគេក៏ប្រញាប់គូរូបកង់តាក់ដែលឃើញនៅក្នុងការយល់សប្តិនោះភ្លាមជាមួយទៅនឹងរូបភាព
ពីការដេកមួយផាំងនៅពេលថ្ងៃនោះធ្វើឲ្យគេបានទទួលរង្វាន់តបស្នងរហូតដល់ $15,000 ជារង្វាន់ដ៏ច្រើនបំផុតតាមដែលក្រុមហ៊ុនធ្លាប់ប្រគល់ទៅឲ្យបុគ្គលិកសម្រាប់ជាថ្លៃតបស្នងទៅដល់របបកំហិតថ្មីវិធីដែលសាស្ត្រាចារ្យល្បីល្បីដោះស្រាយបញ្ហានៅពេលដេកលោកបណ្ឌិត H.V. Press គ្រូដែលជំនាញតាក់ទងជាមួយនឹងវប្បធម៌នៅ Anderson University Pennsylvania បានសរសេរដូចនេះថាពេលល្ងាចថ្ងៃសៅរ៍មួយខ្ញុំមានអារម្មណ៍ថាហត់នឿយអស់កម្លាំងដោយសារតែព្យាយាមបកប្រែអត្ថបទអក្សរបុរាណនៅលើថ្មមូរ៉ាពីកំទេចដែលគេគិតថាអាចជាចិញ្ចៀនរបស់ជនជាតិបាលូនប្រហែលជាពេលកណ្ដាលជប់ដោយសារតែហត់នឿយអស់កម្លាំងខ្ញុំក៏ប្រះខ្លួនដេកហើយយល់សប្តាហ៍ថាមានអ្នកបួសរៀងស្គមខ្ពស់អាយុប្រមាណជា40ឆ្នាំបាននាំខ្ញុំទៅកាន់បន្ទប់ទុកទ្រព្យសម្បត្តិរបស់វត្តជាបន្ទប់តូចតូចមានពិដានទាបតែគ្មានបង្អួចទេកំរាលរាយប៉ាយដោយកំទេចតូចធំរបស់ថ្មមូរ៉ានិងកៅពីទូអ្នកបួសនោះបានពោលមកកាន់ខ្ញុំថាកំទេចថ្មពីរដុំដែលបានបោះពុំផ្សាយដាច់ពីគ្នាចុះនៅក្នុងទំព័រទី22និងទី26នោះតាមពិតទៅវាគឺជាគូនឹងគ្នាមិនមែនជាចិញ្ចៀនទេពីវងដំបងគឺជាក្រវិលព្រះអតិទេពសម្រាប់កំទេចពីរដុំដែលអ្នកកំពុងតែមានគឺជាផ្នែកមួយនៃក្រវិលនោះបើយកវាទៅផ្ទឹមមើលអ្នកក៏នឹងឃើញទៅតាមសម្ដីយើងជាមិនខានខ្ញុំបញ្ញាប់ក្រោបភ្លាមពិនិត្យមើលចំណែកនោះម្ដងទៀតនឹកអស្ចារ្យនៅក្នុងចិត្តដែលមើលឃើញថាអ្វីគ្រប់យ៉ាងពិតដូចតាមការយល់សប្តិទីបំផុតបញ្ហានេះក៏អាចដោះស្រាយធ្លុះធ្លាយទៅមុខបានឧទាហរណ៍ខាងលើបង្ហាញឲ្យឃើញអំពីការស្ដែងចេញរបស់អំណាចស្ថាបនាច្នៃប្រឌិតរបស់អនុសម្បជញ្ញៈដែលដឹងពីចម្លើយរបស់រឿងគ្រប់យ៉ាងវិធីដែលអនុសម្បជញ្ញៈធ្វើការឲ្យអ្នកនិពន្ធល្បីល្បីលោក Robert Louis Stevenson បានឧទ្ទិសមួយចម្ពោះពេញនៅក្នុងសភៅ Across the Plan សម្រាប់ការយល់សប្តិគេគឺជាអ្នកយល់សុបិនដល់ពូកែដែលព្យាយាមណែនាំចម្ពោះអនុសម្បជញ្ញៈជាប់ជាប្រចាំមុនពេលទៅចូលដេកជារៀងរាល់យប់គេនឹកស្នើសុំអនុសម្បជញ្ញៈឲ្យកំណត់ក្រុងរឿងទុកឲ្យខ្លួនគណៈពេលដែលកំពុងតែដេកលក់ឧទាហរណ៍ដូចជាបាល់ហិរញ្ញវត្ថុរបស់ Stevenson ធ្លាក់ចុះបញ្ជីរបស់គេដែលធ្វើឲ្យអនុសម្បជញ្ញៈនឹងប្រព្រឹត្តនៅក្នុងទំនោរនេះសូមមេត្តាប្រគល់ប្រឡំលោកដ៏មានឥទ្ធិពលជាទីត្រូវការទីផ្សារនិងលោកដាច់ដល់ខ្ញុំហើយអនុសម្បជញ្ញៈក៏តបស្នងឲ្យខ្ញុំវិញល្អកប់ចិត្ត Stevenson និយាយថាកូនក្រក់ទាំងនោះអាចប្រាប់រឿងរ៉ាវដល់ខ្ញុំមួយរឿងហើយមួយរឿងទៀតជាបន្តបន្តបន្តឈុតឈុតការពៀខ្ញុំអំពីភាពអវិជ្ជមាននិងភាពចេះស្ទើរទាំងពួងដែលរារាំងមិនឲ្យខ្ញុំសម្រេចទៅដល់គោលដៅជោគជ័យគេនិយាយបន្តទៀតថាសម្រាប់ខ្ញុំចាប់តាំងអំពីកូនក្រក់ហុចដៃចូលមកជួយមើលទៅហាក់បីដូចជាថាការធ្វើការនៅក្នុងគណៈពេលដែលមានសតិដឹងខ្លួនគ្មានភាពចាំបាច់អ្វីឡើយដេកលក់ស្រួលក្រោបឡើងរីករាយស្រស់ស្រាយសម្រាប់អ្នកដែលរងទុក្ខវេទនាមកពីជំងឺដេកមិនលក់អ្នកនឹងឃើញថាការសូត្របួងសួងយឺតយឺតជាក់លាក់ប្រកបទៅដោយជំនឿនៃភាពជឿជាក់នោះអាចរក្សាភាពបានបានយ៉ាងមានប្រសិទ្ធភាពដោយសូត្រមុនពេលដេកថាម្រាមដៃរបស់ខ្ញុំចូលធូរស្រាលកជើងរបស់ខ្ញុំចូលធូរស្រាលសាច់ដុំចន្លោះពោះរបស់ខ្ញុំចូលធូរស្រាលបេះដូងនិងសួតរបស់ខ្ញុំចូលធូរស្បើយខួរក្បាលរបស់ខ្ញុំចូលកំខ្វល់ទឹកមុខរបស់ខ្ញុំចូលធូរស្បើយកែវភ្នែករបស់ខ្ញុំចូលធូរស្បើយចិត្តនិងកាយរបស់ខ្ញុំទាំងអស់ចូលធូរស្បើយខ្ញុំពេញចិត្ត
ในการเลิกเล่นโต๊ะเอามนุษย์ครุบขี้ได้ปรัชนาได้สุดจัดเอาพวกกี้มีนสิกดีศกประกอบแต่ดาวสกปรกเพียบหล่อนั่งมีนจิตวิตรงเรื่องเข้มกำปองแต่มีนสิกดีศกนั่งสิกดีตรวจจัดจุ่มย่างจิลจื่อดังขุนได้ประชิมจ่าได้สันทัดในขางขนมครุ่นระบอกเข้มเข้มดังถ่าการดังจับบาอัมพีกาปิดในชีวิตนั้นก็ได้สลังอาจเชื่อบาเข้มอจีปีรู้เกี่ยวกับที่ต่างหลายเข้มทราบชอบขลุ่นเอาโจ้จมวยแต่นั่งเจริกาในก็ได้สลังด้านซ้ายผีนั่งเด็กหลวงจมวยนั่งเรื่องล้อล้อต่างหลายก็ได้สงบศกนึกแต่ถัดนึกจมวยเข้มเป็นมวยหยุบหายมีนต่างเพียบเคลียวคลาสว่าหัดนั่งก็ได้สลังนี้ไปปรกจรรย์ในก็ได้สลังบ้านโกโจ้เนื้อจุ่มเป็นรูปขยมหายขยมนั่งเหมือนคลาดกระไรจมพวกมัดใบสาดเป็ดดำเมียกได้สลันในขนมขลุ่นขยมได้ลุ่นอย่างสรุลหายกรอบล้างย่างดีๆสระทลา